នៅក្នុងថ្ងៃនេះយើងនឹងមកស្វែងយល់ឲ្យកាន់តែស៊ីជម្រៅអំពីប្រវត្តិនិងសមត្ថភាពរបស់រថពាសដែក BTR 60 PB ដែលជាយានយន្តពាសដែកដឹកជញ្ជូនកងទ័ពមួយប្រភេទដែលកំពុងស្ថិតនៅក្រោមការប្រើប្រាស់របស់កងយោធពលខេមរភូមិន្ទទោះបីជារថពាសដែកប្រភេទនេះត្រូវបានរចនាឡើងតាំងពីសម័យសង្គ្រាមត្រជាក់ក៏ដោយប៉ុន្តែ BTR 60 PB នៅតែបំពេញតួនាទីយ៉ាងសំខាន់នៅក្នុងកងទ័ពនៃប្រទេសជាច្រើននៅជុំវិញពិភពលោករួមទាំងកម្ពុជាផងដែរ។ វាគឺជានិមិត្តរូបមួយនៃបច្ចេកវិទ្យាយោធារបស់សហភាពសូវៀតដែលបានបង្ហាញពីភាពជោគជ័យនៅក្នុងការបង្កើតយានយន្តដែលអាចដឹកជញ្ជូនកងទ័ពបានលឿនធន់និងអាចប្រតិបត្តិការនៅលើសមរភូមិយ៉ាងមានប្រសិទ្ធភាព។ មុននឹងដឹងពីសមត្ថភាពនិងភាពខ្លាំងរបស់រថពាសដែកកង់8ប្រភេទនេះឲ្យកាន់តែស៊ីជម្រៅយើងត្រូវដឹងពីប្រវត្តិនិងកំណត់របស់ BTR 60 PB ជាមុនសិន។ ដើម្បីយល់ពី BTR 60 PB យើងត្រូវត្រឡប់ទៅកាន់ទសវត្សរ៍នៃឆ្នាំ1950នៅពេលនោះសហភាពសូវៀតបានដឹងថាកងទ័ពថ្មើរជើងត្រូវការយានយន្តដែលអាចដឹកជញ្ជូនទាហានបានដោយសុវត្ថិភាពនិងអាចធ្វើដំណើរតាមរថក្រោះក្នុងស្ថានភាពសង្គ្រាមនុយក្លេអ៊ែរគីមីនិងជីវសាស្ត្រលទ្ធផលនៃការស្រាវជ្រាវនេះគឺបង្កើត BTR 60ដែលជារថពាសដែកកង់8ដំបូងបង្អស់របស់សហភាពសូវៀត។ បន្ទាប់ពីមានការកែលម្អជាច្រើនដំណាក់កាលវិស្វករសូវៀតបានបង្កើតនៅ BTR 60 PB នៅក្នុងឆ្នាំ1965ដែលជាកំណែទំនើបនិងមានសមត្ថភាពខ្ពស់ជាងគេនៅក្នុងគ្រួសារ BTR 60អ្វីដែលធ្វើឲ្យ BTR 60ខុសពីកំណែទម្រង់មុនមុនគឺបំពាក់នៅប៉មកំភ្លើងបាញ់ពេញលេញដែលអាចបង្វិលបានរហូតដល់360ដឺក្រេនិងអាចបាញ់គោលដៅបានគ្រប់ទិសទីការកែលម្អនេះបានធ្វើឲ្យវាក្លាយជារថពាសដែកប្រយុទ្ធដ៏មានប្រសិទ្ធភាពខ្លាំងជាងមុន។ ក្នុងរយៈពេលជាច្រើនទសវត្សរ៍ BTR 60 PB ត្រូវបាននាំចេញទៅកាន់ប្រទេសជាង40នៅលើពិភពលោកនិងបានចូលរួមនៅក្នុងជម្លោះធំៗជាច្រើនរួមមានសង្គ្រាមនៅមជ្ឈិមបូព៌ាអាហ្វ្រិកអាស៊ីនិងអឺរ៉ុបខាងកើត។ ការចូលរួមបម្រើនៅកម្ពុជាសម្រាប់កម្ពុជា BTR 60 PB បានក្លាយជាផ្នែកមួយនៃកងទ័ពពាសដែករបស់កងយោធពលខេមរភូមិន្ទក្រោយការកសាងនិងធ្វើទំនើបកម្មកងទ័ពឡើងវិញដោយសារកម្ពុជាមានភូមិសាស្ត្រពិសេសដែលសម្បូរទៅដោយវាលទំនាបទន្លេប្រឡាយតំបន់ទឹកលិចនិងផ្លូវលំបាកៗជាច្រើនរថពាសដែកដែលមានសមត្ថភាពអណ្ដែតទឹកដូចជា BTR 60 PB បានបង្ហាញពីសមត្ថភាពនិងអត្ថប្រយោជន៍យ៉ាងខ្លាំង។ រហូតមកដល់បច្ចុប្បន្នវានៅតែត្រូវបានគេឃើញចូលរួមនៅក្នុងពិធីព្យុហយាត្រាសមយុទ្ធយោធាការបណ្ដុះបណ្ដាលនិងប្រតិបត្តិការផ្សេងៗរបស់កងទ័ពកម្ពុជា។ ការរចនានិងរូបរាងខាងក្រៅ BTR 60 PB មានរូបរាងវែងសំប៉ែតនិងប្រើប្រព័ន្ធកង់ចំនួន8គ្រាប់កង់ទាំងអស់សុទ្ធតែជាកង់បើកបរដែលផ្ដល់សមត្ថភាពឆ្លងកាត់ឧបសគ្គបានយ៉ាងល្អជាងរថយន្តយោធាធម្មតាទូរថពាសដែកត្រូវបានផលិតពីដែកពិសេសដែលត្រូវបានផ្សារបញ្ចូលគ្នាយ៉ាងរឹងមាំ។ ផ្នែកខាងមុខត្រូវបានរចនាឲ្យមានមុំទ្រេតដើម្បីកាត់បន្ថយកម្លាំងប៉ះទង្គិចពីគ្រាប់កាំភ្លើងនិងបំណែកគ្រាប់ផ្ទុះអ្នកបើកបរនិងមេបញ្ជាការស្ថិតនៅផ្នែកខាងមុខខណៈប៉មបាញ់កាំភ្លើងស្ថិតនៅផ្នែកកណ្ដាលនិងបន្ទប់ទាហានស្ថិតនៅខាងក្រោយអាវុធនិងកម្លាំងបាញ់ចំណុចសំខាន់បំផុតរបស់ BTR 60 PB គឺកម្លាំងបាញ់អាវុធសំខាន់គឺកាំភ្លើងយន្តធុនធ្ងន់ KPVT ទំហំ14.5មីលីម៉ែត្រកំភ្លើងនេះអាចបាញ់បានចម្ងាយជាង2000ម៉ែត្រទៅលើគោលដៅលើដីនិងអាចវាយប្រហារគោលដៅអាកាសដែលហោះទាបៗបានផងដែរគ្រាប់14.5មីលីម៉ែត្រមានអំណាចជ្រៀតចូលយ៉ាងខ្លាំងគ្រប់គ្រាន់សម្រាប់បំផ្លាញរថយន្តគ្មានពាសដែករថយន្តដឹកជញ្ជូនកន្លែងលាក់ខ្លួនរបស់សត្រូវនិងគោលដៅស្រាលៗផ្សេងៗបន្ថែមពីនេះវាមានកាំភ្លើងយន្ត PKT ទំហំ7.62មីលីម៉ែត្រសម្រាប់ប្រយុទ្ធប្រឆាំងកម្លាំងថ្មើរជើងរួមទាំងបញ្ចូលគ្នាជាមួយនឹងកាំភ្លើងទាំងពីរប្រភេទនេះធ្វើឲ្យ BTR 60 PB អាចផ្ដល់ការគ្រប់គ្រងកាំភ្លើងដល់កងទ័ពថ្មើរជើងបានយ៉ាងមានប្រសិទ្ធភាព។ ប្រព័ន្ធម៉ាស៊ីននិងចលនាអ្វីដែលធ្វើឲ្យ BTR 60 PB មានលក្ខណៈពិសេសខុសពីរថពាសដែកសម័យថ្មីជាច្រើនគឺការប្រើម៉ាស៊ីនសាំងចំនួន2ម៉ាស៊ីននេះមាន horsepower រហូតដល់180 HP ការប្រើម៉ាស៊ីនពីរផ្ដល់អត្ថប្រយោជន៍ថាបើម៉ាស៊ីនមួយខូចរថយន្តនៅតែអាចបន្តទៅមុខបានដោយប្រើម៉ាស៊ីនមួយទៀត។ ល្បឿនអតិបរមានៅលើផ្លូវអាចឈានទៅដល់180គីឡូម៉ែត្រនៅក្នុងមួយម៉ោងនៅលើផ្លូវក្រាលកៅស៊ូវាអាចធ្វើដំណើរបានឆ្ងាយជាង500គីឡូម៉ែត្រមុនពេលត្រូវចាក់សាំងបន្ថែម។ BTR 60 PB ត្រូវបានរចនាឡើងសម្រាប់ប្រតិបត្តិការនៅក្នុងស្ថានភាពដ៏លំបាកវាអាចឡើងជម្រាលភ្នំឆ្លងកាត់ភក់ដីខ្សាច់វាលស្មៅនិងផ្លូវខូចបានយ៉ាងល្អកង់ 8x8 អាចអនុញ្ញាតឲ្យវាធ្វើដំណើរបន្តទៅទៀតបានទោះបីជាកង់ខ្លះមានការខូចខាតក៏ដោយវាក៏មានប្រព័ន្ធបូមខ្យល់ចូលកង់ពីខាងក្នុងដែលអាចកែសម្រួលសម្ពាធខ្យល់ទៅតាមស្ថានភាពដីបាននេះគឺជាបច្ចេកវិទ្យាទំនើបមួយសម្រាប់សម័យដែលវាត្រូវបានផលិតសមត្ថភាពអណ្ដែតទឹកចំណុចពិសេសបំផុតរបស់ BTR 60 PB គឺសមត្ថភាពអណ្ដែតទឹកដែលមិនចាំបាច់ប្រើឧបករណ៍បន្ថែមវាអាចចុះទឹកបានដោយផ្ទាល់និងធ្វើដំណើរបានក្នុងល្បឿនប្រមាណ10គីឡូម៉ែត្រនៅក្នុង1ម៉ោង។ សម្រាប់ប្រទេសកម្ពុជាដែលមានទន្លេមេគង្គទន្លេសាបនិងតំបន់លិចទឹកជាច្រើនសមត្ថភាពនេះមានសារៈសំខាន់ខ្លាំងណាស់វាអនុញ្ញាតឲ្យកងទ័ពផ្លាស់ទីបានយ៉ាងលឿនដោយមិនចាំបាច់រងចាំស្ពានឬទូកដឹកជញ្ជូនការការពារនិងសុវត្ថិភាពពាសដែករបស់ BTR 60 PB អាចការពារទាហានពីគ្រាប់កាំភ្លើងធុនស្រាលនិងបំណែកគ្រាប់ផ្ទុះនិងសំណល់ពីការវាយប្រហារវាក៏ត្រូវបានបំពាក់ប្រព័ន្ធការពារពីអាវុធនុយក្លេអ៊ែរគីមីនិងជីវសាស្ត្រដែលជាតម្រូវការសំខាន់នៅក្នុងសម័យសង្គ្រាមត្រជាក់ទោះបីជាយ៉ាងណាបើប្រៀបធៀបនឹងរថពាសដែកទំនើបសព្វថ្ងៃវាមានកម្រិតការពារទាបជាងនិងងាយរងគ្រោះថ្នាក់ចំពោះម៉ាស៊ីនប្រឆាំងរថក្រោះឬអាវុធធុនធ្ងន់សម័យថ្មីតួនាទីនៅក្នុងកងយោធពលខេមរៈភូមិន្ទនៅក្នុងកងទ័ពកម្ពុជា BTR 60 PB មានតួនាទីសំខាន់ៗដូចជាទី1គឺដឹកជញ្ជូនកងទ័ពទៅកាន់តំបន់ប្រតិបត្តិការទី2គឺផ្ដល់នូវកម្លាំងគ្រប់គ្រងកំភ្លើងដល់កងទ័ពថ្មើរជើងទី3គឺការការពារទីតាំងយុទ្ធសាស្ត្រនិងអមដំណើរក្បួនយោធាទី4គឺប្រើប្រាស់នៅក្នុងការហ្វឹកហ្វឺននិងសមយុទ្ធរួមមុនសមត្ថភាពឆ្លងកាត់តំបន់លំបាកនិងសមត្ថភាពអណ្ដែតទឹកវានៅតែជាយានយន្តដែលស័ក្តិសមនឹងស្ថានភាពភូមិសាស្ត្ររបស់កម្ពុជាសេចក្តីសន្និដ្ឋាន BTR 60 PB គឺជារថពាសដែកដែលមានប្រវត្តិសាស្ត្រជាងកន្លះសតវត្សវាបានបង្ហាញខ្លួននៅក្នុងសង្គ្រាមនិងប្រតិបត្តិការជាច្រើននៅជុំវិញពិភពលោកហើយនៅតែបន្តបម្រើការនៅក្នុងកងទ័ពនៃប្រទេសជាច្រើនសម្រាប់កម្ពុជា BTR 60 PB មិនត្រឹមតែជាយានយន្តដឹកជញ្ជូនកងទ័ពប៉ុណ្ណោះទេប៉ុន្តែវាក៏នៅតែជាផ្នែកមួយនៃសមត្ថភាពការពារជាតិជួយបង្កើនភាពរហ័សរហួននិងប្រសិទ្ធភាពប្រតិបត្តិការរបស់កងទ័ពយោធពលខេមរៈភូមិន្ទជាមួយនឹងកម្លាំងបាញ់14.5មីលីម៉ែត្រប្រព័ន្ធកង់8x8 សមត្ថភាពអណ្ដែតទឹកនិងភាពធន់នៅក្នុងការប្រើប្រាស់ BTR 60 PB នៅតែជារថពាសដែកដែលគួរឲ្យចាប់អារម្មណ៍មួយទោះបីជាមានអាយុកាលជាង60ឆ្នាំក៏ដោយអរគុណសម្រាប់ការទស្សនាវីដេអូប្រសិនបើអ្នកចូលចិត្តខ្លឹមសារបែបយោធាប្រវត្តិសាស្ត្រនិងបច្ចេកវិទ្យាការពារជាតិសូមជួយចុច Like Subscribe និងទទួលបានវីដេអូថ្មីៗ។